អរគុណសម្រាប់ព័ត៌មាននៅក្នុងប្រទេសជាចុងក្រោយគឺតកតងតំណងរយន្តកាមេរីបាឡែនបានបើកបុកឈ្មោះរយន្ត Nissan Navara នៅត្រង់ចំណុចបំបែកជា4រនការខូចខាតយ៉ាងដំណំរយន្តកាមេរីបាឡែនមួយគ្រឿងបានបោះពួរយ៉ាងលឿននិងខ្វះការប្រុងប្រយ័ត្នពេលទៅដល់ផ្លូវបំបែកជា4ក៏ជ្រួលទៅបុករយន្ត Nissan Navara ចំពាក់កដាពេញទំហឹងបដាល់ឲ្យរងការខូចខាតយ៉ាងដំណំគ្រោះថ្នាក់ចរាចរណ៍មួយនេះកើតឡើងនៅវេលាម៉ោង11យប់ថ្ងៃទី24ខែធ្នូ2017ត្រង់ផ្លូវបំបែកលេខ61កែនឹងផ្លូវ90នៅក្នុងសង្កាត់បបភ្នំខណ្ឌដំពេញនៅមុនពេលកាត់ហេតុគេបានឃើញបរិសុទ្ធ4នាក់បានបើករថយន្តមួយគ្រឿងម៉ាក Nissan Navara ពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ2AB5535 បានធ្វើដំណើរតាមដីផ្លូវលេខ90នៅក្នុងទិសដៅពីលេខតកើតលោកតដចំណុចកាត់ហេតុក៏បានបើកឆ្លងកាត់ផ្លូវលេខ61គណៈពេលដែលឆ្លងបានពាក់កណ្ដាលផ្លូវក៏ស្រាប់តែមរយន្តមួយគ្រឿងទៀតម៉ាកកាមេរីបាឡែនពណ៌ស្ករពាក់ស្លាកលេខភ្នំពេញ PZ4800បើកបោះដល់បរិសម្នាក់នៅក្នុងស្ថានភាពស្រវឹងធ្វើដំណើរតាមបដិផ្លូវ61ទិសដៅពីជើងទៅត្បូងនៅក្នុងល្បឿនយ៉ាងលឿនដូចហោះរួចក៏ជ្រោះទៅបុកនឹងរយន្តខាងលើចំពាក់កណ្ដាលពីទំហឹងបដាលឲ្យខ្ទាតទៅលើខឿនរនការខូចខាតយ៉ាងដំណំចំណែកអេរ៉ុនរនការខូចខាតផ្នែកខាងមុខយ៉ាងដំណំដូចគ្នាតែសំណាងល្អដែលមិនបង្កឲ្យមានមនុស្សរងរបួសនោះទេក្រោយពេលកាត់ហេតុសមត្ថកិច្ចមូលដ្ឋានបានចុះទៅដល់កន្លែងកាត់ហេតុនិងបានតំណាក់តំណងទៅកាន់សមត្ថកិច្ចជំនាញដើម្បីចុះមកធ្វើការវាស់វែងយករយន្តទាំងពីរគ្រឿងនេះទៅរសារទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកចាំបីរងចាំធ្វើការដោះស្រាយទៅតាមផ្លូវច្បាប់អគ្គប្រធានទស្សនកិច្ចជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានក្នុងប្រទេសក៏បានមកដល់ទីបញ្ចប់ផងដែរជាបន្តទស្សនាជាមួយនឹងការជម្រាបជូនព័ត៌មានអន្តរជាតិ